ខ្ញុំនឹងទៅឆ្លើយតបចំពោះវីដេអូមួយដែលបង្ហោះបំភ្លៃការពិតតាក់ទងជាមួយនឹងព្រះអង្គលោកជិះឧត្តមភិកចៈហើយនៅក្នុងភេកមួយហ្នឹងគាត់និយាយថាព្រះអង្គជិះឧត្តមភិកចៈហ្នឹងទៅភ្នំខ្មោចបងប្អូនណាតែការពិតខ្ញុំក៏ជាអ្នកដែលដឹងដែរចំពោះព័ត៌មានហ្នឹងក៏ពិតចេះបងប្អូននៅក្នុងវីដេអូមួយដែលព្រះអង្គជាឧត្តមភិកចៈហ្នឹងគឺព្រះអង្គលោកនិមន្តទៅខេត្តតាកែវពីព្រោះថ្ងៃហ្នឹងគឺមានកម្មវិធីនៅឯវត្តសុទ្ធផងដែរជាធម្មតាព្រះអង្គទៅណាទៅណីគឺព្រះអង្គមានឡានព្រះអង្គជិះឡានទេប៉ុន្តែថ្ងៃហ្នឹងគឺតាមតែខ្ញុំគិតទៅដោយសារតែវាមានកម្មវិធីជប់ជប់គ្នាពេកដល់ពេលអញ្ចឹងក៏ព្រះអង្គនិមន្តទៅខេត្តតាកែវហ្នឹងលោកជាឧត្តមភិកចៈដោយសារតែនៅខាងវត្តសុទ្ធនេះក៏មានកម្មវិធីមួយគេឈ្មោះថាកម្មវិធីឆ្លងរហ័សទឹកអញ្ចឹងបងប្អូនអញ្ចឹងទៅក៏ស្រាប់តែឥឡូវនេះក៏មានពួកមានលេចលឺឡើងយកវីដេអូនឹងមកបំភ្លៃការពិតថាព្រះអង្គជាឧត្តមភិកចៈហ្នឹងទៅក្នុងខ្មោចណាទៅដើម្បីនឹងជួយរុករោមិនអានេះខ្ញុំមិនដឹងប៉ុន្តែគាត់ថាសរសេរបែបនេះគឺវាមិនត្រឹមត្រូវទេអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនចេះទៅមើលអំពីកម្មវិធីថ្ងៃឆ្លងរហ័សទឹកវិញពីព្រោះខ្ញុំបានទៅដល់កន្លែងនឹងដែរកាលនោះហើយព្រះអង្គលោកផ្ដល់អាវ៉ាតនៅថ្ងៃឆ្លងរហ័សទឹកនឹងពិសេសវិសាលណាបងប្អូនអរគុណហើយមានកម្មវិធីដូចជាហៅបលឹងហៅអីផងថ្ងៃនោះគូល្អណាស់បងប្អូនអរគុណពិសេសណាស់បាទថ្ងៃនោះណាអញ្ចឹងខ្ញុំមិននិយាយអីច្រើនទេគាត់តែជម្រាបបងប្អូនអញ្ចឹងថាពលមានតែមិនប៉ិតហើយជាថ្ងៃហ្នឹងក៏ជាថ្ងៃឆ្លងរហ័សទឹកអញ្ចឹងចង់បងប្អូនអរគុណនឹងទៅស្ដាប់នៅអវ័យដែលលោកផ្ដោអាវត្តនៅថ្ងៃឆ្លងរហ័សទឹកអរគុណតោះឥឡូវយើងទៅស្ដាប់ផ្ដងបងផ្ដោអាវត្តវិញគុំទៅគិតពលមានរឿងអត់ប្រយោជន៍វិញស្ដាប់បងផ្ដោអាវត្តវិញបងអរគុណតោះគុំជាចេះជាងរឹងគឺថាប្រយ័ត្នប្រយែងសុខភាពខ្លួនឯងមែនទេបរិស័ទចេះតែថាព្រះអង្គអើយគុំនៅត្រឹម2ឆ្នាំមួយឆ្នាំអីទៀតអីគាត់ថានៅឲ្យយូរទៅប៉ុន្តែក្នុងចិត្តអាត្មាវិញណានឹកឃើញថាបន់ឲ្យតែដល់ឆាប់ទេព្រោះហេតុអីព្រោះបរិស័ទដែលចូលមកច្រើនណាមិនមែនទាំងអស់ទេច្រើនគឺតែខ្វះនៅរបៀបរៀបរយសម្រាប់ខ្លួនឯងលោកទាំងឡាយហើយខ្ញុំក៏ណាខ្ញុំដាស់តឿនលោកទាំងឡាយឲ្យតើថាទីពឹងដតីឯណាឲ្យក្រៃលែងជាជាងយើងជាទីពឹងនៃខ្លួនឯងនោះមិនមានទេមុននឹងស្រែកឲ្យទេវតាជួយអប៣យើងជួយខ្លួនឯងសិនចូលមកលើបញ្ហាផ្សេងផ្សេងពុទ្ធបរិស័ទគឺថាប្រយ័ត្នប្រយែងសុខភាពខ្លួនឯងណាកុំជជែកជាងរឹងថាប្រយ័ត្នប្រយែងសុខភាពខ្លួនឯងមែនទេបើថាក្តៅហើយទៅរកមកលុកជ្រោបើថាឃ្លានហើយទៅពិសាត្រេកហើយទៅផឹកឈឺហើយទៅពេទ្យឬក៏ថាទៅរកអ្នកឯណាដែលគេចេះព្យាបាលចេះជួយសង្គ្រោះនោះគឺថាទៅព្យាបាលតាមអធិស្ឋាននៃជំងឺដែលមានកុំបណ្តែតបណ្តោយកុំធ្វេសប្រហែសព្រោះថាការបណ្តែតបណ្តោយការធ្វេសប្រហែសហ្នឹងគឺថាសន្សំទុកសន្សំភ័យឲ្យដល់ខ្លួនឯងហើយរក្សាឲ្យបានរបៀបរៀបរយដូចជាមកកម្មវិធីអញ្ចឹងហ្នឹងគឺថាមនុស្សច្រើនកោះកុញអញ្ចឹងហើយបើយើងឃើញតាណាច្រើនកុំសើទៅផ្ដុំតំណងអីគិតពីកន្លែងដែលមនុស្សច្រើនហ្នឹងទៅព្រោះរលគ្នាហ្នឹងគឺថាច្រើនរឿងហើយដូចមុនហ្នឹងអញ្ចឹងហីណាបានតែរលគឺថារលមកតែបងដល់តែផ្លូវ
កិច្ចខ្លួនឯងក៏មិនរួចដកដង្ហើមខ្លួនឯងក៏មិនកើតបើស្រាប់តែមានអ្នកណាផ្អើលថាសត្វពស់អីមួយឬក៏ថាអ្នកណាគេគប់នេះគប់នោះមកប្រឡំអីយ៉ាងម៉េចហ្នឹងគេថារកកន្លែងរត់ខ្លួនឯងមិនឃើញទេជន់គ្នាជន់គ្នានោះហើយអញ្ចឹងរឿងហ្នឹងមិនមែនរឿងល្អទេរឿងអត់មានអ្នកណាសាងភាពក្តៅក្រហាយឲ្យទៅនាំគ្នារត់រកភាពក្តៅក្រហាយខ្លួនឯងអញ្ចឹងរឿងនឹងរឿងអត់ល្អទេស្មាសូមដាស់តឿនណាហ្នឹងហើយបើយើងរក្សាឲ្យបានរបៀបរបបសន្តិភាពធ្នាប់តនៅឲ្យស្រួលទៅតាមជួរតាមបន្ទាន់ឬក៏ទៅច្រកមកលុបឯណាឲ្យស្រួលអញ្ចឹងទៅលែងអីគុំតនឹងទៅជួបបានប្រស្រ័យនឹងគ្នាទេប៉ុន្តែដល់តែយើងរត់មកកោះកុញអញ្ចឹងទៅមិនដឹងទៅជួបអ្នកណានិយាយនឹងអ្នកណាហើយតែមនុស្សច្រើនថ្មមិននៅបានយូរទេព្រោះខ្លាចកុំឲ្យវាហប់ខ្ចាល់ទៅអ្នកមកនឹងមិនសូវជាមិនសូវស្រួលផងធ្មើររត់ទៅក្រែងលោកគេជន់ដៃជន់ជើងបើកើតជារឿងផ្សេងអញ្ចឹងមិនខ្ញុំក៏ដែរថ្មចូលចិត្តមនុស្សតិចតាំងទៅពីដើមចូលចិត្តកន្លែងតិចតាំងពីដើមហើយក៏ចូលចិត្តការដែលមានរបៀបតាំងពីដើមតែបើរឿងណាมันមានរបៀបទេគឺថាมันជាសុបាយអអីជាមួយទេគឺថាมันសូវត្រូវគ្នានឹងរឿងដែលมันមានរបៀបរៀបរយអញ្ចឹងខ្ញុំក៏ដែរខ្ញុំជាអ្នកពេញចិត្តជាមួយនឹងភាពមានរបៀបរៀបរយអញ្ចឹងបរិស័ទទាំងឡាយដែលជ្រះថ្លាដែលចូលមករកណាគប្បីប្រកាន់នៅភាពរៀបរយបើតកម្មណាមិនប្រកាន់នៅភាពរៀបរយទេគឺថានៅជាមួយគ្នាមិនបានយូរទេហ្នឹងហើយហ្នឹងហើយបរិស័ទចេះតែថាព្រះអង្គអើយកុំនៅត្រឹម2ឆ្នាំមួយឆ្នាំអីទៀតអីគឺថានៅឲ្យយូរទៅប៉ុន្តែក្នុងចិត្តអាត្មាវិញណានឹកឃើញថាបន់ឲ្យតែដល់ឆាប់ទេព្រោះហេតុអីព្រោះបរិស័ទដែលចូលមកដែលច្រើនមិនមែនទាំងអស់ទេដែលច្រើនគឺតែខ្វះនៅរបៀបរៀបរយសម្រាប់ខ្លួនឯងលោកទាំងឡាយហើយខ្ញុំក៏ណាខ្ញុំដាស់តឿនលោកទាំងឡាយឲ្យតើថាទីពឹងដតីឯណាឲ្យក្រៃលែងជាជាងយើងជាទីពឹងនៃខ្លួនឯងនោះមិនមានទេមុននឹងស្រែកឲ្យទេវតាជួយកប់បីយើងជួយខ្លួនឯងសិនដូចដបទឹកអញ្ចឹងគេប្រាប់ថាកុំមូលណានាំគ្នានៅតែចេះមូលអញ្ចឹងទៅគេថាកុំរុញណានៅតែចេះរុញអញ្ចឹងទៅហ្នឹងគេថាក៏តែចេះជាងរឹងមិនមែនជាស្ដីឲ្យអីទេគឺថាដាស់តឿនលោកទាំងឡាយទៅវិញទេគឺថាយើងទាំងឡាយតែចង់បានសុខអញ្ចឹងត្រូវចេះបង្កើតសុខបង្កើតសុខហ្នឹងគេថាស្គាល់សក្តីសុខហ្នឹងហ្នឹងហើយកុំទៅបង្កើតទុក្ខបើតាមតែលោកទាំងឡាយមិនស្ដាប់ខ្ញុំកណ្ដាលខ្ញុំតាំងពីដំបូងណាបើកុំទៅជាប់តែជាពិរៈបច្ចៅអតិកាវត្តត្រូវការកសាងអីរយៈពេលប៉ុណ្ណេះឆ្នាំប៉ុណ្ណោះឆ្នាំខ្ញុំកណ្ដាលខ្ញុំទៅតាំងទៅពីយូរហើយបាននៅទេអាណិតដែរតែជួយមិនឈ្នះជួយមិនឈ្នះត្រង់យ៉ាងដូចម្ដេចក៏តែជួយមិនឈ្នះត្រង់ថាមិនចេះជួយខ្លួនឯងបើបានជាមកដល់ហើយរកកន្លែងសំគួរឲ្យទៅស្រួលទៅគឺថាឈ្មោះថាយើងជួយខ្លួនឯងបាត់តាដល់តែយើងទៅជុំកន្លែងដែលមនុស្សច្រើនឬក៏ក្តៅខ្លាំងអីចឹងទៅខ្វះខ្ចល់ផងក្តៅផងហប់ផងនោះបជ្រៀតគ្នាផង
កើតរឿងកើតរាវខ្ចលកោអីចឹងទៅជន់គ្នាជន់គ្នាមានតែស្រួលអីឃើញទេមានតែល្អអីតែបើយើងត្រឹមត្រូវទៅអង្គុយស្ងៀមស្ងាត់ទៅក្រោមម្លប់ឈើឯណាឯណីទៅគាត់ថាជាជួជាបន្ទាប់ទៅគាត់ថាឆាប់បានឆាប់បានហើយមាននៅសេចក្តីសុខទៀតមិនសូវជាកើតទុក្ខអីទេព្រោះតែយើងឈឺស្រាប់ផងមានជំងឺប្រចាំកាយស្រាប់ផងហើយទៅរោមទៅថ្មល់នឹងមនុស្សច្រើនហ្នឹងមិនល្អទេគឺថាមិនល្អអញ្ចឹងតែបងគឺមិនល្អដល់ខ្លួនឯងហើយញ៉ាំងព្រឹត្តិការទាំងមូលនេះឲ្យមានភាពច្របូកច្របល់ទៀតហ្នឹងហើយលោកទាំងឡាយសេចក្តីសុខកើតឡើងពីភាពរៀបរយរៀបរយតាំងពីការស្លៀកពាក់រៀបរយតាំងពីរបបចំណីអាហាររៀបរយតាំងតពីការហូបការទទួលទានការអង្គុយការដេកការដើរនឹងទៅត្រូវតែមានភាពរៀបរយបើកណ្ណាលោកទាំងឡាយខ្វះភាពរៀបរយទេគឺថាសេចក្តីសុខមិនកើតទេឧបមាសាគិតទៅថាបើសិនជាមានអ្នកណាទៅសុំឲ្យយើងជួយប៉ុន្តែអ្នកដែលសុំឲ្យយើងជួយនោះមិនស្ដាប់យើងដែលជាអ្នកជួយតើយើងនឹងបន្តការជួយទៀតឬយ៉ាងណាបើជាខ្លួនយើងទាំងអស់គ្នាណាយ៉ាងណាធម្មជាតិលើលោកហ្នឹងក៏ដូចគ្នាដែរបើកាលណាចង់ឲ្យអ្នកណាបុគ្គលណាឬអ្នកឯណានិមួយជួយបើតបបីតើយើងនឹងស្ដាប់អ្នកដែលគេត្រូវនឹងជួយយើងហើយបើកាលណាយើងមិនស្ដាប់អ្នកដែលត្រូវជួយយើងទេគេថាគេជួយដែរតែជួយមិនបានច្រើនទេគេជួយដែរប៉ុន្តែជួយមិនបានយូរទេហ្នឹងហើយលោកទាំងឡាយហើយយើងធំធំអស់ហើយហ្នឹងហើយយើងស្គាល់ថារឿងណាល្អរឿងណាមិនល្អហើយពេលដែលក្មេងក្មេងរំខានយើងណាយើងចេះជេរក្មេងថាទេកូននេះរញ៉េរញ៉ៃណាទៅពឹសណាចោះដល់ចាស់ចាស់រពឹសវិញគេថាម៉េចណាដល់ដល់ចាស់ចាស់រពឹសវិញគេថាម៉េចដល់ដល់ចាស់ចាស់រញ៉េរញ៉ៃវិញគេថាម៉េចថាអត់របៀបក្មេងក្មេងកាលណារញ៉េរញ៉ៃគេហៅរពឹសប៉ុន្តែចាស់ចាស់បើកាលណារញ៉េរញ៉ៃគេហៅថាអត់របៀបហើយដែលអត់របៀបនឹងជួយយើងបានទេអត់ទេអញ្ចឹងហើយយើងទៅរកកន្លែងមានរបៀបរៀបរយអង្គុយឲ្យស្ងៀមហើយខ្ញុំកណាអាត្មាចូលចិត្តណាស់អ្នកដែលស្ងៀមទៅដល់ជួបប្រមងបើតារត់តាមលិចឯកើតហ្នឹងអត់ទេព្រោះលោកទាំងឡាយចូលចិត្តឆ្លាញ់គោរពខ្ញុំកណ្ដាលអាត្មានឹងក៏តែត្រេកអរហើយប៉ុន្តែលោកទាំងឡាយខ្វះមួយដែលជាចំណុចប្របាកនោះក៏ថាមិនស្ដាប់អ្វីដែលជាបំណងល្អរបស់អ្នករៀបចំអ្វីដែលជាបំណងល្អរបស់អ្នកដែលចង់សង្គ្រោះចង់ជួយយើងយើងមកក្នុងទីនេះមិនមែនជាសំណាក់រួមជ្រៀងតារាខនសឺតអីឯណាទេណាគឺថាមកក្នុងសំណាក់សាសនាអញ្ចឹងសំណាក់សាសនានេះគឺមិនត្រូវការការកក្រឹកកក្រែងអីឲ្យហួសព្រំដែនទេសំណាក់សាសនាគឺថាមនុស្ស100មលានមួយសែនមួយម៉ឺនយ៉ាងម៉េចគឺថាហាក់បីដូចជាមនុស្សតែម្នាក់អញ្ចឹងគឺមានភាពរៀបរយល្អស្អាតនឹងគឺទើបជាសំណាក់សាសនាទើបផ្សំជាអ្នកធ្វើខ្លួនស្វែងរកសេចក្តីសុខពិតប្រាកដប៉ុន្តែបើយើងមកដោយខ្វះការគិតគឺថាជ្រើមជ្រួលដោយកូនក្មេងតែគេទៅលេងល្បែងដែរទេគឺថាសំណាក់នេះមិនសមទេលោកណា
មិនសមទេតែត្រង់នេះខ្ញុំកណាខ្ញុំមិនបន្ទោសទេតែខ្ញុំកណាខ្ញុំចង់ដាស់តឿនក្រើនរំលឹកថាឲ្យយើងបោះបង់ចោលទង្វើបែបហ្នឹងទៅមិនចំណេញហើយនាំឲ្យអន្តរាយនាំឲ្យវិនាសទៀតថ្ងៃហ្នឹងមិនអីតែថ្ងៃក្រោយមិនប្រកាសថាមិនអីទេយើងសឹកតែស្ដាប់គ្នាបានតែលោកទាំងឡាយមិនបាច់ស្រែកប្រាប់ខ្ញុំកណាថាព្រះអង្គអើយខ្ញុំកណាត្រូវការជួបព្រះអង្គដោយយ៉ាងនេះយ៉ាងនោះណាមិនបាច់ទេគ្រាន់តែមកអង្គុយនឹងខ្ញុំកណាដឹងថាចង់ហើយបើមិនចង់មិនមកទេមិនអញ្ចឹងហើយបើខ្ញុំកណាខ្ញុំជួបអញ្ចឹង9ខែទៅហើយនឹងចាំបាច់ប្រាក់ធ្វើអីទៀតដឹងតែមកនឹងមានតែ2រឿងទេបើមិនឈឺមានទុកបើនឹងអញ្ចឹងមែនទេហើយបើឈឺហើយនៅឲ្យស្ងៀមទៅទុកឲ្យគេជួយហើយបើឈឺហើយនៅមិនស្ងៀមទៀតក៏ថាមិនដឹងជួយរបៀបម៉េចទេនឹងគឺថាទៅក្រែងទៅឯងព្រះអង្គរររឿងទីដឹងឯងថាមិនរររឿងទេប្រាប់ថាបើធ្វើឲ្យស្រួលទៅនៅជាមួយគ្នាបានយូរតែប៉ុណ្្នឹងទេហើយបើមិនស្ដាប់ទេមិនយូរទៀតទេខ្ញុំកណ្ដាលខ្ញុំគិអាណត្តិដែរចាប់អាណត្តិត្រឹមខែឧសភាឆ្នាំ2025ណាឥឡូវខែឧសភាឆ្នាំ2024ណាអានឹងគេថាមួយឆ្នាំទៀតចាប់ប្រមមអស់ពេលនៅជាមួយយើងហើយតែក្រែងលោបើមានភាពរៀបរយទៅចេះថាប្រឹងបន្តឲ្យបន្តិចទៀតអីចឹងទៅណាប៉ុន្តែវាថាដូចតែសពថ្ងៃហ្នឹងទេបែបមិនទេហ្នឹងហើយចង់ជួយដែរណាទៀនចង់ជួយដែរប៉ុន្តែជួយមិនឈ្នះមិនឈ្នះមកវិញយើងមិនស្ដាប់ដឹងថាកន្លែងជុំហ្នឹងសបោចោលបច្ច្រៀតបាត់ទៅមកយំរោព្រះអង្គគេថាអើយអស់ហើយព្រះអង្គអាណិតទៅក៏សុំពីនេះពីនោះទៅជូនទៅវិញចឹងតែឥឡូវវិញយើងនៅឲ្យឆ្ងាយពីគ្នាបន្តិចទៅចោលណាតែលួចបានមិនចឹងនៅឲ្យដកឃ្លាគ្នាមានរបៀបរៀបរយចឹងទៅចោលណាហ៊ានមកលុបពីក្រោយតែបើយើងបច្ច្រួលបាត់ដាក់តិចមិនដឹងច្រើនមិនដឹងទេឲ្យរាប់ម៉ឺនរាប់ពាន់អ្នកនរណាតែមើលការខុសត្រូវឈ្នះអត់ទេបន្តតែយើងត្រូវការរបៀបវាឲ្យដូចជាកម្មវិធីម្ដងអញ្ចឹងកន្លងមកគឺថារកតែចាប់ផ្ដើមកម្មវិធីឲ្យស្រួលមិនឃើញទេណាបើតែចូលមកអង្គុយស្ងៀមក៏អីតែចូលមកគឺថារលទៅមុខអញ្ចឹងតើតែគេធ្វើលបងខាំងរោងអញ្ចឹងទៅបានជាប់តែមកជាឃើញតែអេគោកបីដែរគេចេះធ្វើក្រោលខាំងលោកមនុស្សទេខ្លះតើតែគេធ្វើក្រោលខាំងដែរដល់តែមានរូបភាពមិនល្អទៅគេលើកទៅថាព្រះអង្គមនីហើយនាំគេប្រព្រឹត្តប្រភូមយ៉ាងទៅអត់ដឹងអីសោះទេដោយរឿងបោចស្មៅយ៉ាងស្មាមិនដឹងទេចិត្តឡើយគេបោចណាបានខំចាក់ដីវិចិត្រទៅអស់តែប្រាប់ឲ្យបោចស្មៅរឿងឡើងតាច់ដើមឈើមកឈើអីយ៉ាងទៅអត់ដឹងរឿងទេហើយបើសិនជាដឹងក៏អត់សាទរជាមួយដែរមិនរឿងត្រូវទេរឿងហ្នឹងរឿងបង្ខុសរឿងបង្ខូចយ៉ាងណាលោកទាំងឡាយទឹកម្ដងគ្រប់គ្រាន់ណាបើត្រូវមិនសុខណាឲ្យតែចេះរបៀបប្រើប៉ុន្តែរកតែប្រាប់របៀបប្រើមិនកើតណាស់តែប្រជែងនិយាយជាមួយព្រះអង្គដែរតែព្រះអង្គមុនទៅទៅប្រងប្រាប់ហើយបាត់ស្រែកមុនបាត់ដល់ស្រែកទៅរកតែប្រាប់មិនឃើញដើរហួសទៅអាត្មាដឹងថាលោកទាំងឡាយឈឺប៉ុន្តែឈឺមកដល់ទៅហ្នឹងក៏ថាអាត្មាដឹងហើយមិនស្រែកប្រាប់បច្ចៈហើយអង្គុយឲ្យស្ងៀមទៅរឿងខ្លះគឺថាគេបន្ទោសយើងមិនខុសទេមកពីយើងអញ្ចឹងមែនមិនខុសទេណាទៀតរឿងខ្លះគេបន្ទោសមកពីយើងមិនសូវមានសណ្ដាប់ធ្នាប់មែនអញ្ចឹងដូចគេថាអញ្ចឹងមែនណាអាណិតអាត្មាអាណិតទេប៉ុន្តែ
អាណិតទេបានថានឹងមិនអាណិតទេអត់ថាទេអត់ប្រាប់ទេនៅឲ្យតែត្រូវជួត្រូវបន្ទាត់ទៅទុកតែផ្លូវទៅស្មាដើរទៅគប់ទៅកន្លែងហ្នឹងឯងតែកាលណាមិននៅស្ងៀមទេប្រយ័ត្នបន្តោងថាមិនល្អទេហើយរឿងថតរូបថតអីក៏អញ្ចឹងដែរលោកទាំងឡាយជាមួយប្រសង់ជាមួយព្រះរាជាម្ចាស់ផែនដីក្តីជាមួយប្រសង់ពពចិត្តក្តីកុំគេហៅថាកុំសែលវីនោះណាមិនល្អមើលទេរឿងនឹងនោះមិនល្អយើងថតយើងថតឲ្យស្រួលទៅហ្នឹងហើយហើយតែកាលណាយើងថតពីមុខផងពីក្រោយផងវាទៅជាហាក់បីដូចជាថាបុគ្គលដែលយើងថតហ្នឹងវាតារាឬក៏ស្អីអញ្ចឹងទៅណាហ្នឹងហើយមិនត្រូវរឿងទេអានឹងវាប៉ះពាល់ដល់អភិសមាចាររបស់ប្រសង់ដែររបស់ប្រសង់ដែរមួយទៀតបញ្ហាលុកស្ទាបអីជាដើមខ្ញុំកណាលអាត្មាមិនកណាញ់ខ្លួនទេប៉ុន្តែខ្ញុំកណាលអាត្មាពេលនេះម៉ោងនេះជាបព្វចិត្តអញ្ចឹងហើយយើងទាំងឡាយជាស្ត្រីគប្បីកុំស្រឡាញ់ពេករហូតដល់ចាប់ទាញអីនោះព្រោះលោកអត់មានខោទេលោកក្រងជីវោស្លៀកស្បង់ប្រដាប់វត្តជប៉ុនចង្កេះតែគេទាញមិនស្រួលគឺទៅហើយអានឹងគឺរឿងមិនស្រួលទេខ្ញុំកណាអាត្មាគិតថានឹងប៉ះខ្ញុំកណាអាត្មាទេណាបើតែប៉ះអង្គផ្សេងមិនដឹងជាលបូតប្រមាណសាទៅហើយទេនឹងគេទាញនឹងនោះរឿងចាប់ជើងអញ្ចឹងដែរតែកាលណាខ្ញុំកណាអាត្មានិមន្តទៅគឺថានាំគ្នាចាប់យកដៃឆ្វាក់ទាញជើងយើងតែចង់ស្ទាបប៉ុន្តែយើងអត់បានសួរនាំត្រឹមត្រូវក៏តែលុកដៃទាញយកតែមកហើយខ្ញុំកណានិមន្តដៃជឿតផងលឿនសឹងគេរត់តាមពីក្រោយអញ្ចឹងបើទាញនេះណាបើខុសវាខ្ញុំកណាស្មាមមិនដឹងជាដួលប្រមាណដងទេតែដោយសារខ្ញុំកណាស្មាទៅក៏ប្រយ័ត្នប្រយែងទៅមិនសូវជាមានមិនធ្លាប់ដួលនិយាយអញ្ចឹងទៅមិនធ្លាប់ដួលលើគេទាញហ្នឹងទេជួងកាលនៅក្នុងឡានអញ្ចឹងទៅអាណិតឲ្យទៅកង់ឡានបើកកញ្ចក់ឲ្យជួបទៅបានទៅទាញបានទៅជួបលោកដៃទាញម្ងបានទៅទាញឡានវាបើកទៅមុខហើយយើងទាញទៅក្រោយស្មារតីបាត់ខ្លួនទៅទីហើយឡានទៅមុខមានមើលក្រោយអីហ្នឹងហើយមិនទំនងទេស្រួលទេហើយរឿងមិនស្រួលអញ្ចឹងហើយតែខ្ញុំកណ្ដាលស្មារតីមិនចង់នៅយូរនោះណាតែតែចិត្តមកឆាប់ទៅឆាប់បានថយខ្លួនទៅសម្រាប្រោះផុតសន្យាផងផុតកតាបកិច្ចផងប៉ុន្តែបើសិនជាយើងត្រឡប់មកកែប្រែឲ្យមានភាពរបៀបរៀបរយនេះគឺថាយើងទាំងឡាយជួបបានយូរទៀតអាចជួបបានយូរទៀតហ្នឹងហើយទាំងអស់គ្នាផ្ដើមចេញពីយើងម្នាក់ម្នាក់បើកណ្ណាយើងម្នាក់ម្នាក់នាំគ្នាធ្វើបែបណាហើយគឺថាបែបនឹងតគ្នាហើយអស់រឿងល្អហើយអស់រឿងល្អឥឡូវអាត្មាសួរឲ្យត្រង់ទៅចាស់រឿងដែលអាត្មាលើកមកខាងដើមមិញយើងបិទភ្នែកសាកមើលរូបភាពនោះតិចមើលល្អមើលដែរអត់ហ៎ចាំមិនក៏នាំនេះខំធ្វើបើមិនហើយរឿងហ្នឹងខ្ញុំកណាលអាត្មាប្រឌិតមកនិយាយឬក៏ថតឃើញអញ្ចឹងដែរមិនក៏យើងជួយចិត្តធ្វើតាមគេដែរឥឡូវសន្យាទាំងអស់គ្នាទៅណាឥឡូវអាត្មាសន្យាមួយញោមទាំងអស់គ្នាវិញដែរតែបើមានរបៀបរៀបរយល្អទៅនៅយូរបន្តិចទៅតែបើថាដោយតែរដងនឹងទេគឺថានៅសល់តែមួយឆ្នាំទៀតទេដឹងហើយព្រោះខ្ញុំកណាលស្មារតីអត់មានបានរំពឹងអីពីពីភាពសពថ្ងៃនឹងទេហេព្រះអង្គល្បីអញ្ចឹងទៅសំមានសំប្រាក់អីអត់ទេអត់មានទេឡានជីកតែឡានគេទេណាមានមួយណាផុសព្រះអង្គទេសួរមើលទៅម្ចាស់គេអ្នកទិញឈ្មោះ
ម្ចាស់គេគេប្រគិនព្រះអង្គដល់ព្រះអង្គអត់យោទេសុំតែមកជីកសិនទេថ្ងៃណាព្រះអង្គលែងជីកព្រះអង្គឲ្យម្ចាស់គេវិញទៅស្មានទៅតែមកខ្លួនទេអត់តន់មានសម្បត្តិទ្រព្យអីមកកាត់ប្លង់ណាណែណែឡាននឹងឈ្មោះព្រះអង្គព្រះអង្គទិញប្រគិនព្រះអង្គព្រះអង្គចង់យកទៅណាគេយកទៅអត់អញ្ចឹងទេណាគឺថាឡានរបស់ម្ចាស់គេជីកប៉ះគេទេគេឲ្យក៏មិនយករនឹកឃើញថាមកជីកតែឆ្នាំទៀតហ្នឹងហើយទៅឧទាហរណ៍ថាទៅណេះទៅនោះអញ្ចឹងទៅទៅអូសឡានទៅមិនរួចដើរតែមកខ្លួនហ្នឹងអញ្ចឹងហើយឲ្យម្ចាស់គេវិញទៅហើយមិនហ៊ានយកឯងព្រះអង្គអញ្ចឹងកាត់ឈ្មោះយកមកដាក់វត្តមកថ្មខ្លាច់វត្តឆ្លោះគ្នាទៀតវត្តឡានសិតល្អសិតថ្លៃថ្ងៃក្រោយអស់ពីព្រះអង្គទៅគេថាអានេះគេព្រះអង្គអញក៏ធ្លាប់ពង្រើព្រះអង្គដែរអញក៏ធ្លាប់នៅក្បែរព្រះអង្គដែរវវឆ្លោះគ្នាមិនចែកគេហ្នឹងអត់សុខចិត្តអត់ត្មងចៃកសាងចៃកសាងដោយអស់អស់លោកអញ្ចឹងណាលោកគាត់ចាត់ចែងកសាងខ្លួនគាត់ទៅអាចាំទៅទទួលសម្ពោធឆ្លងអញ្ចឹងទៅត្រេកអរអនុមោទនាតែការចាត់ចែងចាយវាយកសាងគឺថានៅលើម្ចាស់សទ្ធាទេហ្នឹងអត់បានកេងកັບប្រវាញ់លុយកាក់ពីប្រាក់ការកសាងនឹងថាទៅចេះទៅចោះទិញដីលោទុកអីអត់មានទេហ្នឹងណាអេអញ្ចឹងបច្ច័យ4ព្រះអង្គយកទៅណាបច្ច័យ4បើនិយាយស្រួលស្ដាប់កុំនិយាយភាសាព្រោះនិយាយភាសាមិនសូវព្រោះថាលុយនេះគេប្រគេននោះសម្រាប់តខ្លួននោះយកទៅណាធ្វើសាលារៀនធ្វើផ្លូវជួយមន្ទីរពេទ្យជួយសាលាឃុំជួយសាលាស្រុកហូងបន់តាមភូមិមេណាឯណីដែលមើលថាចាំបាច់ខ្លាំងអត់ខ្លាំងចាំបាច់ខ្លាំងហ្នឹងក៏ឲ្យគេធ្វើទៅអត់មានសំទុកអីទេលោកទាំងឡាយយកមកហ្នឹងគឺថាយកមកប្រគិននឹកឃើញព្រោះអីទេចិត្តលោកទាំងឡាយនឹកឃើញថាព្រោះធ្វើបុណ្យមិនចឹងដល់តែនឹកឃើញថាធ្វើបុណ្យនឹងព្រះអង្គព្រះអង្គយកទៅចាយមិនកើតទេមានតែយកទៅធ្វើបុណ្យហ្នឹងឯងឥឡូវអាត្មាចាយអីមួយថ្ងៃមួយថ្ងៃទៅលើឡានចុះទៅពីឡានមកជួបមនុស្សចុះពីមនុស្សបាក់ឡានទៅទៀតណាចុះពីឡានទៅតែបើទៅក្រៅប្រទេសជិះយន្តហោះទៅជួបមនុស្សលើយន្តហោះនោះទៀតដែរចុះពីពលានទៅជួបពលានមនុស្សនោះទៀតដែរឥឡូវទៅចាយអីមើលអត់មានទេក៏មិនបានយកទៅហឺហាយណាណីអីអត់មានទេលើមិនចាត់ផ្លៃហើយតាមមើលចុះបណ្ឌិតមើលចុះសើបសួរមើលចុះវិញលោកថាព្រះអង្គធ្វើនេះធ្វើនោះអីមិនសមធ្វើមានអីក៏អត់ទេអត់មានទេអញ្ចឹងសួរមកវិញថាអញ្ចឹងខ្ញុំកណាត់ជាប់ជាមួយនឹងភាពល្បីល្បាញក៏ក្រឹកក៏ត្រេកហ្នឹងតែអត់ទេមិនជាចង់បានអីទេប៉ុន្តែធ្វើម៉េចបើចឹងទៅហើយប៉ុន្តែអញ្ចឹងក៏ចឹងទៅចោះអ្វីដែលអាត្មាចង់បាននឹងសង្ឃឹមពីពុទ្ធបរិស័ទទាំងអស់មិនមែនពុទ្ធបរិស័ទទាំងអស់មកគោរពប្រណិប័តអាត្មាហើយយកលុយមកឲ្យអាត្មាកសាងនេះនោះថាជាសក្តីរំពឹងរបស់អាត្មាគឺមិនមែនទេសក្តីរំពឹងរបស់អាត្មាពីពុទ្ធបរិស័ទ
គ្រាន់តែចង់ឲ្យពុទ្ធបរិស័ទទាំងឡាយប្រកបដោយសទ្ធាបញ្ញាមានសទ្ធាហើយមាននៅបញ្ញាផងនឹងប្រកបដោយការរក្សាឲ្យបាននៅអនាម័យនៅទំលៀមទម្លាប់ល្អនៅប្រពៃណីល្អនៅសជីវធម៌ល្អដើម្បីជាសក្តិសិទ្ធិដើម្បីជាសក្តិចម្រើនដើម្បីជាប្រយោជន៍ដល់លោកទាំងឡាយផងដល់ញាតិទាំងឡាយរបស់លោកផងអបកាលជាងវែងតទៅខាងមុខទៀតនោះអញ្ចឹងបើលោកទាំងឡាយចង់បាននៅសក្តិសិទ្ធិដោយប្រយោជន៍ទាំងឡាយណាសូមឲ្យលោកទាំងឡាយប្រកាន់ភ្ជាប់តែនឹងអំពើល្អសជីវធម៌ចរិយាធម៌ប្រណិប័តឲ្យគ្រប់បើនៅប្រពៃណីទំលៀមទម្លាប់ជំនឿបែបសាសនាយើងឲ្យបានខ្ជាប់ខ្ជួនល្អទៅលោកទាំងឡាយនឹងបានសុខប្រទះជាមួយនឹងសេចក្តីសុខហើយលោកទាំងឡាយដែលឆ្ងល់ថាហេតុអីព្រះអង្គនៅតែនៅរស់បានដល់ថ្ងៃហ្នឹងឯងដែលរវល់ប៉ុណ្ណឹងអត់សឹងអត់ឆាន់នៅតែរស់បានអត់ឈឺអត់គុណអត់ល្ងាមានឆ្ងល់ទេម៉ោង2ទម្លាប់នៃការប្រណិប័តរបស់ស្មាពីដើមមកបែបណាស្មាមិនធ្លាប់ចោលមិនក្វែងចោលនៅតែប្រកាន់ភ្ជាប់លើផ្លូវល្អលើមេគាល្អអញ្ចឹងមិនរំជើបរំជួលដោយពួកកណៈមិនទៅខ្វល់ខ្វាយអំពីការសរសើរនឹងនិន្ទាក៏មិនមានចេតនាណាមិនល្អទៅលើបរិស័ទដែលមកប្រកាន់ថាអ្នកនេះអ្នកនោះអីទេគឺថាត្រឡាញ់ដោយមេត្តាហ្នឹងគឺថាស្មើភាពគ្នាដល់អញ្ចឹងហើយខ្ញុំកណ្ដាលអាត្មាមិនសូវមានភ័យទេប៉ុន្តែអ្នកមានភ័យគឺលោកទាំងឡាយទៅវិញទេដែលមិនស្ដាប់ព្រះអង្គនោះសប្ដាហ៍ថ្ងៃមានពីមានបរិស័ទ2ពួកមកពួកជ្រះថ្លាហើយគិតថាព្រះអង្គជួយខ្ញុំកណ្ដាលបានច្រើនដល់មកពួកទៀតជ្រះថ្លាដែរតែត្រឡប់មកសួរថាម៉េចក៏ព្រះអង្គជួយគេគ្រប់គ្នាបានមិនដូចមិនជួយខ្ញុំកណ្ដាលឲ្យបានផងសំណួរមានតែមួយទេដែលអាត្មាសួរទៅវិញថាតើរាល់ការដែលញោមទាំងឡាយមកឲ្យអាត្មាជួយនេះញោមទាំងឡាយធ្លាប់ស្ដាប់ហើយធ្វើតាមអាត្មាបានប្រមាណប្រការហើយដល់ទៅសួរទៅអត់ហើយដល់ធ្វើតាមផងជួយរបៀបម៉េចញោមជាប់ចំណងជើងអាត្មាថានេះចំណងហ្នឹងគេស្រាយអញ្ចេះញោមស្រាយទៅរួចហ่ะសុកហ่ะអត់ស្រាយពុតទៅទៀងដល់ទៅទៀងទៅកបៅជើងអលត់ជើងស្រាយទៅព្រះអង្គមិនក៏មិនជួយទៅជួយហើយជួយឲ្យប្រាប់ឲ្យស្រាយហ្នឹងតែយើងមិនស្រាយយ៉ាងណាមិញរឿងលើលោកហ្នឹងរឿងសពថ្ងៃហ្នឹងអញ្ចឹងដែរហ្នឹងណាព្រះអង្គប្រាប់ថាឲ្យរសារទៅរបៀបរៀបរយទៅតែសុកហើយចាំព្រះអង្គលៃលោកតាមហ្នឹងចុកទៅជួបតែដល់ទៅពេលអត់តែទៅហើយកើតវឹកវរចលាចលបលិសទាហានទាំងហ្នឹងណាបបាក់ទាំងបលិសបបាក់ទាំង PM បបាក់ទាំងទាហានបជាការពារនឹងគ្នានោះវល់មុខព្រោះតែយើងអត់ស្ដាប់នឹងហើយមែនតែនអាណិតអាណិតឡានដែរដែលគេឲ្យជីកហ្នឹងណា
ឡានណាទៅឲ្យស្មាជីហើយមិនស្ូវបានល្អយូរទេចុះប្រសក់ដែលគាត់ចង់ជួបនឹងគាត់អត់នៅឲ្យស្ងៀមនោះគាត់ទៅផ្ទះកញ្ចក់ឡានខ្លះគាត់ទៅផ្ទះមុខក្រោយខ្លះទ្វារឡាននឹងគេខ្លះក្បិតផោះគេនឹងទៅវាពិបាកធ្វើពិបាកអីនឹងទៀតតែមានសពមានគ្រប់ហ្នឹងហើយហ្នឹងមានសពមានគ្រប់ដល់អញ្ចឹងទៅស្អាប់តែមានតំណឹងណែព្រះអង្គព្រះអង្គមើលខ្ញុំកណាឃើញអ្នកនោះគេជេរព្រះអង្គអ្នកនេះគេជេរព្រះអង្គមកសួរថាគេជេររឿងអីតើគេជេរអញ្ចេះជេរអញ្ចោះមកគិតទៅព្រះអង្គខឹងទេខឹងអីបើគេជេរត្រូវពេលខ្លះបើបរិស័ទនៅជុំវិញអាត្មាអញ្ចឹងមែនហ៎ឥឡូវអាស័កយើងមកអង្គុយឲ្យស្ងៀមឲ្យស្ងាត់ឲ្យត្រង់ដូចបន្ទាត់ដែលគេរៀបចំមើលគេជេរយើងចេញទេមែនទេមែនគេបន្ទោសយើងមិនកើតទេឥឡូវសាកមកកោះក៏ប៉ុណ្្នឹងមិនទាន់ជាអៀតទេណាអង្គុយដកឃ្លាមកកលាស់ម៉ែត្រមួយកលាស់ម៉ែត្រមួយធ្វើមកជួបន្ទាត់ឲ្យត្រង់តាត្រង់ប្រមាណជួបត្រង់ឲ្យតែត្រង់ភ្លឹមចឹងតាហើយដល់ដល់ព្រះអង្គមុនទៅទៅនៅឲ្យស្ងៀមទៅមានអីដាក់តាមុខហ្នឹងទៅមិនបាច់រុលមិនបាច់លើកចុះលើកឡើងហ៎គេបន្ទោសយើងបានអត់គេលែងរករឿងយើងកើតតែព្រោះយើងអត់ខុសដល់យើងរងថ្ងៃរុលមុខរុលក្រោយប្រកួតប្រជែងប៉ុណ្ណឹងគ្នាទាំងគ្នាឯងហ្នឹងដែលបើគេចែកមាសចែកប្រាក់ទៅខ្លាចតម្រូវតើគេហ្នឹងហើយតើគាត់ទៅជួបហ្នឹងនៅតែស្ងៀមទេតែបានជួបទៅមកគ្នាហ្នឹងដែរចាំថ្មសង្ឃឹមហ្នឹងលោកណាសង្ឃឹមថាណែការដាស់ទឿនលើកនឹងបានផលអីយ៉ាងហ្នឹងហើយថ្ងៃក្រោយមកចោះវត្តចន្ទបុជតនារាមមិនហាមគាត់អីទៀតទេប៉ុន្តែបើមកហើយណែរៀបចំព្រះអង្គមិនទាន់នៅអីទៅជ្រុកមនុស្សសិនទៅជឿអាត្មាទៅព្រោះគេមិនមែនកុហកទេណាអាចារ្យគណៈកម្មការវត្តនេះគឺជាមនុស្សគួរទុកចិត្តបំផុតហើយកុំជឿអ្នកដតីឯណាដែលមិនមែនជាអាចារ្យគណៈកម្មការនោះបើគេប្រកាសថាខ្ញុំគណៈអាត្មាមិននៅហើយគឺជឿគេទៅអត់ខុសទេអត់នៅមែនហើយបើគេប្រកាសថាព្រះអង្គនឹងត្រឡប់មកថ្ងៃនេះថ្ងៃនោះគឺថាជឿគេទៅព្រោះតំណែងទាំងអស់គឺថាជាក់លាក់អញ្ចឹងតែបើគេប្រកាសថាមិននៅមិននៅហើយនៅតែនាំគ្នាមកទេគឺថាអត់ជួបហើយហើយបើមិនមកក៏មកចោះទៅជ្រោកមលុបជ្រោកអីសិនទៅក្រែងលោយូរតិចទៅព្រះអង្គមុនមកដល់អីទៅយើងមិនសូវក្តៅហើយតែនាំគ្នាអង្គុយហាក្តៅយកលេះមួយម៉ាត់តែអង្គុយឲ្យព្រះអង្គអាណិតអាណិតទៅព្រះអង្គនៅបៃលិនអានេះយើងនឹងខូចអញ្ចឹងដែរណាអត់ទេខ្ញុំមិនចូលមលុបទេខ្ញុំអង្គុយហាថ្ងៃអញ្ចឹងឲ្យព្រះអង្គអាណិតឆាប់ចេញមកអាព្រះអង្គនៅបៃលិននេះនៅមកមិនដល់នៅយកមិញអីនៅកោសាត់ទេណោះមក8មិនទាន់បានចេញឲ្យសួរអ្នកថតខ្ញុំជឿចាំមែនទេអ្នកថតនោះមិនមែនអាត្មាចូលមកទេគេចេះតែតាមថតអីអាត្មាក៏មិនបានដឹងរឿងដែរតែយកមិញឃើញមុខម៉ោង7 8នៅជាមួយគ្នាក្នុងឡើយហើយអ្នកវត្តចេះថាព្រះអង្គនៅវត្តទេនៅវត្តទេអង្កលចេញមិនក៏អត់ជឿគេអ្នកប្រកាសថាព្រះអង្គអត់នៅអញ្ចឹងបើជឿព្រះអង្គក៏ជាគណៈកម្មការដែលគេប្រកាសមេក្រូអនុងគឺអ្នកតំណែងប្រកបបជាហើយកុំជឿអ្នកលក់អ្នកលក់គេចង់លក់ដាច់គេចេះប្រាប់ថាព្រះអង្គនៅទៅយើងចេះតែញគេទៅដល់តែញច្រើនច្រើនតើឃើញព្រះអង្គមកខឹងព្រះអង្គទៀតណាខំតែញអស់មកកណ្ដោព្រះអង្គមិនមកចេះបើគេប្រាប់ថាព្រះអង្គមិននៅហើយមិនក៏ខំតែញ
ហេហេអ្នកលោកប្រាប់ខ្ញុំច្បាស់ហ្នឹងណាអញ្ចឹងបើអាចារ្យគណៈកម្មការគេប្រាប់មិនក៏មិនច្បាស់ដូចអ្នកលោកនឹងប្រាប់ផងបើអញ្ចឹងគេតាំងអ្នកលោកនឹងកើតគណៈកម្មការវត្តហ្នឹងគេលែងតែងតាំងគណៈកម្មការត្រឹមត្រូវហ្នឹងយើងនៅឆោតអញ្ចឹងដែរអូអ្នកខ្លះអញ្ចឹងទៅប្រាប់តែខ្ញុំហ៎អ្នកអង្គរៈសំណាក់របស់ព្រះអង្គណាអញ្ចឹងឲ្យតាមខ្ញុំមកអស់លុយប៉ុណ្ណេះប៉ុណ្ណោះខ្ញុំនឹងទៅជួបតែព្រះអង្គអត់មានអង្គរៈសំណាក់អីទេអើព្រះអង្គនៅបើទៅព្រៃគឺថាទៅតែឯងអញ្ចឹងតែមកមិនសូវទៅយកអង្គរៈអីទេតែបើថានៅជួបបរិស័ទអញ្ចឹងអ្នកដើរតាមប៉ុណ្ណាគឺមានប៉ុណ្ណោះហើយហើយនឹងគណៈកម្មការខ្លះជួនកាលក្មេងកូនសិស្សអីដែលគេត្រូវស្ទួយធំយាមអីចឹងខ្លះឃើញប៉ុណ្ណាគឺប៉ុណ្្នឹងហើយអត់ចេះមានអ្នកសង្កាត់អីទេជឿអាត្មាទៅកុំជឿអ្នកដែលប្រកាសខ្លួននឹងឥឡូវនេះប្រធានគណៈកម្មការក្រោកឲ្យគេមើលតិចមែនណែណែក្រោកមុខឲ្យគេមើលតិចឲ្យគេស្គាល់ថានឹងប្រធានណាបើចេញពីនឹងបានជឿទៅក្រោកក៏ក្រោកឈរឲ្យគេមើលឃើញនឹងប្រធានគណៈកម្មការវត្តគ្រប់គ្រងកិច្ចការងាររួមទូទៅជំនួសអាត្មាបើអាត្មាមិននៅឯណាព្រះសភុយនេះណានៅលើលហាត់ចេញចេញមកនេះមើលព្រះអង្គភុយនៅណាណឹងណឹងឈរណាឈរតែនឹងឈរតែនឹងឈរតែនឹងមានតែពីររូបនឹងទេគឺថាអាចារ្យមួយគណៈកម្មការមួយនិងប្រសង្ឃមួយនឹងឯងបើតំណឹងចេញពីលោកហើយនឹងប្រធានគណៈកម្មការថាបែបម៉េចហើយជឿគេទៅព្រោះតំណឹងនឹងគឺបញ្ជាផ្ទាល់ទៅថ្មមកហើយអត់មានកុហកអីទេនឹងហើយអញ្ចឹងបើអ្នកដតីក្រៅពីនឹងទៅប្រាប់ទៅបកោប្រកាសអីគឺថាកុំជឿគេណាកុំជឿគេព្រោះអ្នកខ្លះអត់មានបំណងល្អជាមួយអង្គលោកទេជួនកាលនាំគ្នាទៅប្រមូលផ្ដុំអីណាខេតអីណាអញ្ចឹងទៅបកោប្រកាសថាព្រះអង្គទៅអញ្ចឹងទៅនាំគ្នាលក់នេះលក់នោះឲ្យអ្នកមិនដឹងចិត្តតែរងចាំអត់ព្រះអង្គអត់ដឹងឬចុងក្រោយអាញាធរដែនដីមូលដ្ឋានហៅទូរស័ព្ទមកចាមកគណៈកម្មការមកប៉ូលីសអីដែលនៅក្បែរខ្លួនថាណែព្រះអង្គមកនេះឥឡូវមនុស្សច្រើនណាស់រាប់ម៉ឺនរាប់សែនណាស់អត់ដេញអត់ទៅទេអត់ទេព្រមទេសូមព្រះអង្គឲ្យទៅជួយទៅយកស្មារតីដល់ហ្នឹងដើរលុបដានចោលតាគេអ្នកបង្កើតរឿងយើងអ្នកទៅដោះរឿងបើយើងមិនទៅដោះទេគឺខុសខុសប្រុសគឺថាយើងនិយាយមិនពិតតែរឿងខ្លះអត់ដឹងទេអត់ដឹងទេតាមគ្នាតាមគ្នាណាឯណីទៅអត់ច្បាស់លាស់អត់មានដំណឹងអីជាក់លាក់ទីអាចារ្យគណៈកម្មការទេគឺតែចេះតែនាំគ្នាបង្កើតចឹងទៅវានាំឲ្យយើងនឹងគិតថាព្រះអង្គចេះចោះហើយតែព្រះអង្គអត់ចង់ទេបើថាទៅទេសនាហើយណាក្រោមរួមគួរក៏ទេដែរឲ្យតែព្រមតែទៅហើយខ្លាចតែម្បានដឹងដែរឲ្យតែម្បានដឹងហើយបើទោះតែយោស័កទូនទីរៀបបលាំងមេះឲ្យទេទៀតក៏មិនដឹងទៅអីក៏អត់ដឹងបាទតែបើថាបានដឹងហើយបានទទួលស្គាល់ហើយ
្នុងរោងគោមិនក៏ស្មាត់ទៅដែរមិនចេះប្រកាន់ខ្លួននេះទេហេព្រះអង្គទៅតែផ្ទះអ្នកមាននេះហីផ្ទះអ្នកក្រមិនទៅទេហីថាអ្នកក្រគ្នាអត់ទូរស័ព្ទថតតែផ្ទះអ្នកមាននោះគេសម្បូរទូរស័ព្ទថតទៅចេះតែឃើញនៅផ្ទះអ្នកនេះអ្នកនោះទៅណាដល់ផ្ទះអ្នកក្រគ្នាអត់ដល់ព្រះអង្គទៅមានបានគិតថតអីតែអញ្ចឹងទៅគេអត់ដឹងអត់ទៅឃើញតែអាត្មាមិនចេះមានចេះក្រអីទេព្រោះមានតែប៉ុណ្ណឹងក្រតែប៉ុណ្ណឹងអត់មានអីដែលចំណេញតែខាតដល់អាត្មាទេអត់ចេះតែឯខាតពេលវេលាចំណេញពេលវេលាអីអត់មានទេគឺតែចំណាយពេលដែលសល់ហ្នឹងបើថាក្រៅទៅពីសម្រាប់តិចតួចគឺថាបំរើឲ្យប្រជាពុទ្ធបរិស័ទដែលចង់ជួបចង់ឃើញហ្នឹងហើយនឹកឃើញតែអាត្មានៅពេលវែងទៀតទេអញ្ចឹងហើយអស់លោកណាចង់ជួបចង់ឃើញក៏មិនពេញបំណងទៅអត់ចេះធុញទ្រាន់អត់ចេះនឿយណាយអីទេអបថាទេព្រះអង្គចង់បានតផលប្រយោជន៍តតសោកនេះសោកនោះបានបានហ្នឹងតាមិនចង់ទេឥឡូវសួរម្ចាស់សទ្ធាដែលកសាងរហ័តទឹកនេះមើលអស់ទាំងបទនុបផងទាំងរហ័តផងអស់ច្រើនម៉ឺនដុល្លារណាព្រះអង្គទៅផ្ទះនោះបានប្រមាណដងហើយសួរពលានឹងគឺអត់មានបែងចែកឲ្យអ្នកមានអ្នកក្រឯណាទេគឺតាឲ្យតែបរិស័ទចង់ជួបគឺមានពេលគឺតែជួបហើយគ្រាន់តែថាសូមឲ្យបរិស័ទតាំងនៅដោយសទ្ធានិងបញ្ញាស្មារតីឲ្យមានរបៀបរៀបរយសម្រាប់ធ្នាប់ឥឡូវសង្ឃឹមថាសម្រាប់ធ្នាប់ចាប់ផ្ដើមពីថ្ងៃនឹងទាំងអស់ហ្នឹងណាហ្នឹងហើយបើថាមកទៅគេប្រាប់ថាព្រះអង្គអត់នៅទេយើងបើថាចង់ចាំក៏ចាំទៅតែយើងជ្រងមកលុបសិននៅចាំដល់តែអាត្មារៀបមកដល់គឺមុនមកដល់30គីឡូគឺថាគេតាក់ទងគ្នារវាងអាចារ្យគណៈកម្មការនិងប្រកងឡានដែរគឺតែព្រះអង្គមកដល់នេះហើយអញ្ចឹងមកព្រះអង្គមកដល់ហើយគឺគណៈកម្មការគេប្រកាសមេក្រូវើងយានចូលជួរត្មងទៅនឹងមិនសូវក្តៅមិនសូវនឿយហត់យើងដើរទៅលេងឯនេះឯនោះទៅទៅផ្សារទៅអីឯណាមើលនេះមើលនោះអញ្ចឹងទៅណាមើលលហាត់ទឹកមើលអីអញ្ចឹងទៅថតរូបថតអីអញ្ចឹងទៅចាំដល់គេថាព្រះអង្គមកហើយចូលតាមបន្ទាត់តាមកន្លែងអញ្ចឹងទៅអាយដូចជាឡូវនឹងអញ្ចឹងហើយបើសិនជាឡូវនឹងអត់មានបន្ទាត់មានជួរទេខ្ញុំក៏ណាមិនដឹងដើរផ្លូវណាទុកផ្លូវណានេះនឹងហើយអត់ដឹងជួបខាងណាមុនខាងណាក្រោយទេតែបើយើងទៅមកជួរនេះមកជួរដងកនិនហ្នឹងដាក់ពីរជួរអញ្ចឹងទៅរហូតដល់ចំដីអញ្ចឹងទៅពីស្ពានដល់ចំដីអញ្ចឹងទៅអាហ្នឹងបើតែចេញទៅជួបម្ដងមកខាងហ្មងស្រួលនឹងហើយអញ្ចឹងសម្រាប់ធ្នាប់នឹងហើយយើងសង្ឃឹមថាចាប់ផ្ដើមមានតាំងពីថ្ងៃនឹងអញ្ចឹងទៅណាលោកណាហើយមិនរអរឿងមិនស្ដីបន្ទោសមិនអីទេតែຕົកដោយតកូនដោយតចៅអញ្ចឹងទៅពង្រៀនប្រាប់ស្រឡាញ់ហើយបានប្រាប់អណិតហើយបានពង្រៀនបើតែអត់ស្រឡាញ់អត់អណិតអីទេគឺថាអត់ប្រាប់អត់ពង្រៀនអីទេអូចាប់ចេញពីសំបុកហើយនឹងហើយនឹងហើយចេញចោលតែស្ងាត់ទៅនៅដល់ណានឹងហើយយើងចេញទៅស្ងាត់ស្ងាត់ទៅដើរជឿដល់មិនដើរមាត់ឯណានឹងហើយអញ្ចឹងក្រោកទៅស្ងាត់ទៅនឹងហើយមាត់គេຕົកនិយាយជឿគេຕົកដើរតែយើងដើរផងមាត់ផងមិនដឹងមួយណាធ្វើការមួយណានេះអញ្ច
ចឹងមានតែប៉ុណ្្នឹងទៅចោះឲ្យម្ចាស់សទ្ធាឡើងកេន្ទយទាននៅផ្សំហើយចាលោកណែយ៉ាងកញ្ញាឲ្យទៅសំតបើកសំពូនលះទឹកទីអតឡាក្មួយព្រេបីស្លាច់មានដុតអំណាចខ្លាំងខ្លាចចេះស្ដានៃព្រះពុទ្ធមន្តយេនាងខ្លួននាងប្រានក្មៃពេតក្មៃភីក្មៃបអល់ទៅនៅតាមដប់តាមព្រីតាមស្ថានត្រាឬនៅតាមភ្នំគិរីវងគាត់ឬនៅភ្នំក្រៃរាអាចខប់លឹងអើយចង់និរាតមាណោនាងខ្លួននាងប្រានអាមនៅទៅចោះក្មៃភេតក្មៃភញាក់ក្មៃបអល់មករោមជុំជែងស្វែងស្ដាំនឹងញាតនឹងយមនឹងយាយនឹងតាសពុនតៃត្រោអូនក្រាបសិសាមង្គមវន្តាទេជារតនត្រៃមានរិទ្ធិកងខ្លៃត្រៃត្រោឧត្តមលើមនុស្សសត្វផងកលងអិនព្រំទេវតាទុយតងក្រុងមេអសរាគ្រុតអ្នកពីពុបកំពុនកន្ទាបគិលាបាសាទាំងព្រះបិសាចយេអរៈអ្នកតានៅព្រៃពិសាបបិគរីភ្នំតំភ្នំទួយភ្នំទិលភ្នំទួយតោះទុំទីទីសិតតែនតូនអូនសិសាខប់ខ្លាច់បារមីនៃព្រះពុទ្ធមន្តសពុនតេត្រាអូនកាប់សិសាមង្គមវន្តាទេជរតនត្រៃគុណកែវបារមីអូកាសាអូកាសាខានអូកាបាត់នៃខ្ញុំមែនតាទេមិនក៏ព្រះអង្គឲ្យមានវិធីអីផងអីសូត្រតាមបែបបទនេះណាអីចឹងទៅស្ដាប់បានអីក៏ត្រង់នេះគឺថាចង់ឲ្យឃើញពីរបៀបប្របត្តិក្នុងទីឋានដតីដតីដែលយើងមិនធ្លាប់បានឃើញធ្លាប់បានឮនោះថាលើលោកនឹងវាមានគ្រប់តបែបគ្រប់តយ៉ាងហ្នឹងជាប្រពៃណីជាទំលៀមទម្លាប់តាមនិគមចន្ទបត្តិមួយមួយទៅពិធីអស់ហ្នឹងអីយើងក្នុងប្រទេសខ្មែរយើងមានមាននៅក្នុងខេត្តសៀមរាបអីនៅសល់ត្បិតតែមិនច្រើនអីក៏នៅមានសល់ចឹងដែរតែដល់តែនៅនឹងស្រុកអីលិចនោះនៅសល់ច្រើនអីសល់បែបហ្នឹងគឺថាមិនមែនជាថៃអីអ្នកធ្វើទេតាមពិតទៅដូចច្រើនខ្មែរប៉ុន្តែខ្មែរដែលជាប់សាច់ជាប់ឈាមបូរជាខ្មែរតាំងពីយូរណាស់មកហើយនោះតែសប្តាហ៍ថ្ងៃទៅគេសួរតែជនជាតិអីជនជាតិហ្នឹងក៏តែថៃឬក៏សញ្ជាតិថៃប៉ុន្តែគាត់ថាដើមកំណើតនោះគាត់ថាខ្មែរនៅតំបន់ដូចតែកម្ពុជាក្រោមអីចឹងទៅកម្ពុជាក្រោមក៏មាន
ទៅនៅទំលៀងទំលំអ្នកស្រុកក្នុងទៅណែខ្មែរលើនឹងក៏តែមានទំលៀងទំលំបែបនេះបែបក្នុងទៅអញ្ចឹងយើងខ្មែរកដាលនេះក៏តែមើលមើលទៅស្ដាប់ស្ដាប់ទៅមិនមែនតែឲ្យចូលជាទីពឹងទីប្រណែអីទេមែនតែទេព្រះអង្គធ្វើអញ្ចឹងឲ្យប្រមូលឲ្យគេជឿលើវិធីកិច្ចអស់នឹងឬក៏យ៉ាងម៉េចថាមិនទេគឺថាគ្រាន់តែឲ្យឃើញលើលោកនឹងមានច្រើនបែបច្រើនយ៉ាងណាស់គួរតែយើងសិក្សាស្វែងយល់មើលទៅតំណងញាតិយមមេអយតាបងប្អូនខាងស្រុកក្រមគ្នេះទីជាងត្មាក៏មកពីស្រែនបុរីរំក៏នៅខាងថៃក៏នោះតែបានមកឃើញកិច្ចកម្មខាងស្រុកបងប្អូនឯងគ្នេះក៏មានความពីតិផ្លាក់ភ្លើមចិត្តពេញចិត្តអត់ត្រេកនឹងយត់យោមានព្រលឹងសទ្ធាក្នុងការធ្វើបុណ្យក្នុងព្រះពុទ្ធសាសនាឡៅនេះក៏បាក់ញ៉ែអុយច្រើនព្រោះថាព្រះគុណលោកគ្រូជគុណលោកអុយបានមកហៅភ្លឹងសាបរិរមស្រិនក៏បើមានបងប្អូនយាយតាបងប្អូនគ្នាស្ដាប់មិនដេញក៏បន្ត្រាដេញគយោបន្ត្រាមិនដេញក៏ខ្វៃទៀងជុតបងប្អូនខាងការចេតនាក៏គឺចង់បានហៅភ្លឹមភ្លេះអោយប្រដែកប្រគុណលោកអោដែលបានមកចាត់ងារបានធំអាដែលញាតិយមបានមករួមច្រើនឯនេះក៏សុំអបិយទោសបន្ត្រាមិនម៉ក់មិនគួរយ៉ាងណាមួយមុនបានហៅក៏ដោយធម្មនាមខាងត្មាក្នុងក៏បានសុំក្រើនដល់ទីបុត្រទេវតាអិនព្រំផងទាំងឡាយអោយបានរាប់ដែលរាប់ឃើញរាប់យល់ជ្រាបតាមសេចក្តីសាធុសាធុសាធុភរិតវានមេតាំងសមេតាបឋានតាអវិគិតាចេតាបរិតាំងបានន្ទូសកេកាមេចរុពេគិរិសិខរៈតតេចន្ទលិគិវិមានិឯបេរតិចខមេតរុណៈកហនេគិវធុមិគេតិភូមាចយន្តុទេវាចលតលាវិសមេយកខន្ធាបនាខតិតន្តាសន្តិគេយំមុនិវរវចនាងសទុវោមេសុនន្ទុ
កាមសវនកាលោអយំបឋានតធម្មានសវនកាលោทันตาธรรมันตะวันกาลูหยัมปะทันตาสาธุกาสรัตนังกะโรมิสาธุสาธุสาธุนะโมนามัสสการิงสิบนิ้วกายจะยงก่อนประนมแล้วสามกอดลาลักข้าจะขอนอบน้อมนึกถึงคนปรารถนาตรายคือพระพุทธพระธรรมพระสงฆ์ข้าจะขอลำลึกนึกถึงคุณพระบิดาและพระมารดาเนื้อนึกถึงคุณครูปัญญาครูกรรมวาจาโรอานงสวานตลอดตั้งคุณครูเอกเงยประสิทธิ์ประสาทให้แก่ข้าพเจ้าข้าพเจ้าจะขอลำลึกเอกเงยนึกถึงคุณครูขอบุญญาบารมีคุณครูจงมาช่วยปกปักรักษาแด่พระคุณท่านเจ้าคุณที่ท่านได้จัดงานพิธีในวันนี้ข้าพเจ้าจะขออัญเชิญพระอินทร์ให้ท่านช่วยมาชมข้าพเจ้าจะขออัญเชิญพระพรหมจงมาชูยืนข้าพเจ้าจะขออัญเชิญเทพเจ้าเหล่าเทวดาอินทร์พรหมยมมาการเต้าจตุโลกบาลทั้งสี่เจ้ากรุงพาลีนางพระธรณีพระเพลิงพระพายพระแม่พระรถสักษาโยดกโจรปรีไงเนไงเกียบเปลี่ยอไงเกียบเปลี่ยบักเรือกบาลโดยเมียนคุณเขาจะพาอาเอาสุกเลยกิมติตาเนาะหันตะเติมปรวมโดยโกนเลยปรวมโดยนายเชียนเนาะนายเซนนะสายทารุธแล้วก็นายโอตินปัดอันตุขแม่ดึงเตยอยู่มั้ยทารัตก็ที่เจ้ามจ่าเจ้าภาพระวึงรหัสตึกก็รวมดอญาติสนานบ้องพูนแม่เอาพระศรีเยตาบ้านสร้างตุกก็ลูกกึดครูนที่มจ่าบ้านกึดฉลองบ้านกึดถือบ่อนออยเตียนทมก็บ้านถือพิธีเฮาปลึงเปลี่ยจองได้ง่ายๆง่ายเกียเปลี่ยกึบกระเนประสังไงเจียเปลี่ยบเกลือกบาล
បានមកធ្វើពិធីហៅភ្លេងអរអោយម៉ែឪយាយតាម្ចាស់ចៅបាបដើមការចៅងានដើមកំណើតដែលបានគឺធ្វើបន់អោយទានធំក្នុងថ្ងៃនេះសូមអោយសេចក្តីសុខចម្រើនហើយភ្លេងព្រះនៅស្ថានត្រាបើលឺសម្លេងហើយអាត្មាបានជើញហៅហើយភ្លឹងហើយកុំមកភ្លឹងកុំភេទកុំបើកភ្លឹងអើយកុំនៅតាមដប់តាមព្រីតាមកញ្ចន់ចង់កតំណណេតនៅតាមត្រាបាយគេតែងក្រោះអាត្មាក៏គេទីគ្រូភ្លឹងហើយដើរជាលោកគុណដែលលោកបានមានអនុភាពបនបារមីក៏ពួនកពួរបាននឹមញាតយមប្រុសស្រីឯតាក្នុងថ្ងៃនេះសូមមានសំផលសំគុសលអអយភ្លឹងហើយក្មៃនៅស្ថានត្រាភ្លឹងអើងើកងើយមកនៅក្នុងខ្លួនក្នុងប្រាណក្មៃពេតក្មៃភីក្មៃផ្អល់ទៅនៅតាមនោះតាមព្រីតាមស្ថានត្រាឬនៅតាមភ្នំគិរីវងគាត់ឬនៅភ្នំក្រៃរាអាចខោភ្លឹងអើយចង់និរាតមហានោនងខ្លួននងប្រាណអាមនៅទៅចោះក្មៃភេទក្មៃភ្ញាក់ក្មៃបអល់មករោមជុំជែងស្វែងស្ដាំនងញាតនងយោមនងយាយនងតាភ្លឹងអើងើកងើយលេងអើយមកក្នុងស្ថានឡានបនបនត្រេះហើយបើមកជុំជ្រែងជួយស្ដាំបងប្អូនបានមកអោយកំឡុងចិត្តហើយទាំងទឹះ4ទឹះហើយ8ទឹះបានមកជុំស្ថានឡានត្រំបនត្រេះលេងអើយងើកងើយមកវាយមកមកទីចង់ណាងើយរឿងអាយព្រះប្រគុណមកនៅដងខ្លួនដងប្រានមកជឿនជុំបៃបនបារមីងើកងើយខាន់ខ្លួនប្រានរឿងអាយចាប់ផាប់ដើមការដែលបានកំណត់គឺណាយទើចង្អាក់ទឹកអើយមកទៅចាំអើអើងើយមកនៅស្ថានឡានបានទេនៅនឹងខ្លួននឹងប្រានក្មៃពេទ្យពីអុយឡើយមកទៅចាំអើអើអើងើកងើយមកសូស្ថានឡានទីនេះអាយុរងសាមធីទីខងអូអាយឆៃជួយហូកែដល់ដល់តែដល់យយគេកងសគួរជួយបិលេងផងសគួរយយយជាព្រះបាទរកបានបានមកហៅព្រឹងព្រះចាំងដៃអោចបាមេចងានដែលបានគឺធ្វើបំណអូសាងរងវិនទឹកណានៅបានស្ថានត្រេះ
ហើយភ្លើងព្រះប្តីប្រគុណលោកអោចៅគុណអើយអោយសក់ដំកុំម្នាងកុំឲ្យមានរោគាពាធីអុយឡើយអុយកត់នៅកត់ស្រីបុណ្យខាន់ញាតិខាន់យោមប្រុសស្រីឯតាដែលបាននៅនឹងទុកនឹងយាកនឹងលំបាកអើយអាភ្លៀងលោកអោយចង់មោងោនៅកត់មកលុបពូមលុបជ្រីកាន់ញាតិកោហូតិកាមេអោបងប្អូនប្រុសស្រីនៅវាទីញាប់ខាងក្មៃភេទថ្មីផលទៅនៅតាមស្ថានត្រាអោយមុននៅនឹងខ្លួននឹងប្រានពីថ្ងៃនេះតទៅខ្ញុំព្រះករណាបានហៅព្រៀងព្រៀងមកអើយទឡោដល់អោចផាមេចងានបងប្អូនប្រុសស្រីយាយតាមកពីពីពីឆ្ងាយបានមកជុំនឹងស្ថានឡានបនត្រេះអោយមានមាផលកុសលផលាអានិសង្ឃដែលបានគឺធ្វើរឿងទឹកក្នុងពេលវេលាថ្ងៃនេះអោយសម្រេចដោយចាត់ប្រាថ្នាគ្រប់ប្រការលឹងហើយងើកអើយមកទៅចង់ភ្លឹងលោកអើយភ្លឹងអើយដែលនៅស្ថានត្រាភ្លឹងអើយងើងអើយមកនៅនាំខ្លួនប្រានមិនភេទក្មៃពីរត់ទៅស្ថានត្រានៅអើយកត់ស្រែបនស្រែអាពឹងបនបារមីកាន់ញាតិកោឌីកាប្រុសស្រីយាយតាគ្រប់គ្រប់គ្នាមកអើយព្រឹងព្រឹងនៅស្ថានត្រាមនៅនឹងខ្លួននឹងប្រានអើយព្រឹងព្រះអោចផាបដែលក៏ជាម្ចាស់សាននឹងទឹកក្នុងស្ថានត្រេះមេចផាបបងប្អូនប្រុសស្រីដែលបានជាសលៈចតុបច្ច័យថយទានមករួមគ្នាធ្វើបន់ក្នុងស្ថានត្រេះមកអើអើយព្រឹងហើយមកនៅស្ថានត្រេះហើយបើមកនៅហើយអោយស្មានសៃក្តីសូមអោយយោះអោយយួរអោយពួរសំដីវាផលកុសលអានិសង្ឃដែលបានសាងរវឹងទឹកប្លោះខាងបានមករួមធ្វើបន់ក្នុងឯណែសោដំគុណនាជាល្អមកពីមុខលួងមកពីខ្នងលាយអោយមានសេចក្តីសុខចម្រើនដោយពុទ្ធពរជ័យគឺអាយុនោះណោអុយវណ្ណសុខាងព្រះអើយអោយកើតជាផលសម្រេចដោយចិត្តប្រាថ្នាគ្រប់គ្រប់គ្នាអោយបងប្អូនមេអើយយាយតាបានហោរងសាមទីទីកងអួយចាយយោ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 អើសំរាយលោកគ្រូសុខាបានមកជួយហៅភ្លឹងព្រះអើយលោកជាគុណបន្តីគឺសូមរតនានិមន្តមកនេះណាអើបាទទេណោះអះណាអះក៏ថ្ងៃនេះក៏ហើយជាវេលាគូថ្ងៃជាវេលាល្អណោះញាតិញោមប្រុសស្រីអះមានលោកសុខគឹមរិតាព្រមអាប្រពន្ធសែនថារឹតអះបានកសាង
អាសពៀនអាអរហត្តឹកអាដែលព្រះជាគុណលោកអង្គម្ចាស់អាគ្រូព្រះច័ន្ទអាមុនីដែលមានព្រះនាមព្រះធំអាមានអរិយស័យដែលជាព្រះចៅអធិការក្នុងវត្តលោកដសពនេះក៏សូមអស់អោយញាតញោមអាមានតែសេចក្តីសុខសេចក្តីចម្រើនប្រកបអរុស៊ីត្រជាត្រជុំត្រជាដូចភ្នំត្រជុំដូចថ្មកើតស្រូវកើតអង្ករអានឹងស្ដេចចូលមកញោមមានតែថ្មច្រើនអាឃើញលោកគ្រូសាងបានច្រើនត្រីអអាមានសេចក្តីត្រីអពុនពេជាអណេកបកាទុជាត្រឹកនៃព្រះពុទ្ធសាសនាអាបានអស់លោកញាតញោមអាមានដូចជាអេអាដាមលោកជំទាវអាតែងតាមមើលក្នុង YouTubeអីផ្សេងផ្សេងឃើញបារមីលោកគ្រូអាកើតមានសេចក្តីមេត្តាចំពោះអស់លោកញាតញោមគ្រប់គ្រប់គ្នាចុះកថាកសោមសូត្រលើករិះសីឲ្យញោមតិចណោះញោមអាសៀរិះសីលោកអោហៅប្រលឹងព្រះអនុគុណញោមព្រះអនុគុណស្រុកប្រផ្លាឆៃខេត្តបុរីរំឈ្មោះលោកតិចនៅក្នុងអាស្ដេចតែងតាំងអោយព្រះវិមលធម្មអូកាសអូកាសខ្ញុំព្រះករុណាសូមអរតនានិមន្តព្រះកុកសន្ធោព្រះនាគមនោព្រះកាសម្បោព្រះសមណគោដំព្រះសិអាមេត្រីបញ្ចពុទ្ធំអរតនង្គរមេបញ្ចធម្មំអរតនង្គរមេបញ្ចសង្ឃំអរតនង្គរមេអូកាសអូកាសខ្ញុំព្រះករុណាសូមអរតនាអូកាសាខ្ញុំព្រះករណាសូមអរតនានិមន្តព្រះពុទ្ធមកគង់ខាងស្ដាំនិមន្តព្រះទាំង5មកគង់ខាងឆ្វេងនិមន្តព្រះនិងកហិញមកគង់ខាងមុខនិមន្តព្រះសុខមកគង់ក្រោយខ្នងនិមន្តព្រះធឿធឿជាបន្ទាយរាជជារបងការពារសត្រូវផងអូមាសតិស្វាហៈពុទ្ធំបរមីធម្មំបរមីសង្ឃំបរមីសង្ឃំបរមីព្រះកុកសន្ធោណាជាលិតិសិទ្ធិលពោណាជាលិតិអេហិលពោណាជាលិតិអេហិមិមេអតិត្រតោអកជ្ជាអេតេជុំជុំអេតាំងជំនុំអេហិមិមេស្វាហាអតិត្រតោអកជ្ជាអេតេជុំជុំអេតាំងជំនុំអេហិមិមេស្វាហារីព្រះពុទ្ធមន្តប្រសើរពេជ្រពួនព្រះអង្គសັດធ្វាយនៅក្នុងពេលល្ងាចអង្អាយកំចៃកំចាត់អន្តរាយចេញឆ្ងាយមានពេជ្រយើងមានចុកចៃមានពលសរីសុស្ដីមានពេតបានស្ដាប់ពតមុនលលឺព្រះប្រណិតប្រណំប្រណិតដោយចិត្តទៀតឡាខ្មោចព្រះបិសាចមានរិទ្ធអំណាចខ្លាំងខ្លាចចេះស្ដានៃព្រះពុទ្ធមុនសោពន្ធៃត្រាអូនកាប់សិសាមង្គមវុនទាទេជារតនត្រៃមានរិទ្ធិកងក្រៃត្រៃត្រាឧត្តមលើមនុស្សសត្វផងកំឡងអិនព្រំទេវតាទុយតងក្រុងមេអសរាគ្រុតអ្នកពីបុកកំពុនកន្ទឹបគេលះបាសាទាំងព្រះបិសាចយេអរៈអ្នកតាននៅព្រៃពិសាបោពិគរីភ្នំតំភ្នំទួយភ្នំទាំងភ្នំទួយតោះទុំទីទីសត្វទាំងតូនអនសិសាខុសផ្លាច់បារមីនៃព្រះពុទ្ធមន្តសុខុនតេត្រាអនកាប់ទិសាបង្គំវន្ទាទេជរតនត្រៃគុណកែវបារមីអូកាសាអូកាសាខានអូកាបាត់នៃខ្ញុំព្រះករុណាសូមអរតនីអញ្ជើញសកាអាទេវរាជទាំងបួនដែលឋិតនៅក្នុងឋានមនុស្សក្តីឋានទេវតាក្តីឋានព្រំក្តីសូមអញ្ជើញមក
ប្រញ្ញោអសុំអញ្ជើញមកប្រជុំជំនុំគ្នាក្នុងទីនេះក៏សូមអោយអស់លោកញាតិញោមប្រុសស្រីមានតែសេចក្តីសុខមានតែសេចក្តីចម្រើនរុងរឿងសូមអោយត្រជាក់ត្រជុំត្រជាក់ដូចភ្នំត្រជុំដូចថ្មសូមអោយសត្រូវមកពីមុខរលងសត្រូវមកពីក្រោយសូមអោយរលាយចិត្តខ្ចីបាត់អីតិពិសោពិគវេព្រះអតិតស្មិងចាពុទ្ធគុណនឹងចាធម្មគុណនឹងចាសំអ្នកគុណនឹងចៃចៃពិសុងសពតុសពសោសពរោសពភ័យសពិជំងឺគ្រោះកាច់ចង្រៃវិនិច្ឆយាអតិជាសពលិភំបន្ទុមេរៈកំរខិតោសន្តនមតោសពិភយិនសប្រមតោសពិសតាអវិជ្ជាតោពិរមេតិកន្តរមតោចាទុវិញព្រះវិញអេតិពិសោពិគេវិជាពិសាចេអាសរាពិតបុតអសុយកដិតមេបោមេបលគុណតាស្មិនចាប់ពតគុណនឹងចាប់ពតគុណនឹងចាសង្ខៈគុណនឹងចៃចៃសពតុសពសោសាបរោសាបភ័យសាបិជំងឺគ្រោះកាច់ចង្រៃវិនិច្ឆយាអវិជ្ជាសម្លៀកបំពបន្ទុមេរៈខੰរាគិតោសន្តរមតោសពិភយិនតរមតោសពិសតាបវិជ្ជាតោពិរមេតិកន្តរមតោចតុវិញពិវិញអីតិពិសោពិគវិជុត្រកលថោរោមសញ្ញមីមេវរកាចកលតស្វិញចាបតគុណនឹងចាធម្មគុណនឹងចាសកៈគុណនឹងចៃចៃវិសុងសពតុសពសោសបរោសាបភ័យសាបិជំងឺគ្រោះកាច់ចង្រៃវិនិច្ឆយាអវិជ្ជាសម្លៀកបំពបាននោមេរាកំរាគិតោសន្តរមតោសពិភយិនរមតោសពិសតាពុវិចតោពិរមេតិកន្តរមតោចតុវិញពិវិញអីតិពិសោពិគវិរៀបសីដាសេដាយោអរមន្តិភិព្រាមកំពលិកតស្មិញចាពុទ្ធគុណនឹងចាធម្មគុណនឹងចាសង្ខៈគុណនឹងចៃចៃវិសុងសពតុសពសោសបរោសពិសពិជំងឺគ្រោះកាច់ចង្រៃវិនិច្ឆយាអវិជ្ជាសម្លិបបំពបន្ទុមេរាកំរាគិតោសន្តរមតោសពិភយិនរមតោសពិសតាបាវិចតោពិរមេតិកន្តរមតោចតុវិញពិវិញអីតិពិសោពិគវិព្រាមសុគុណមិនចៅជាងជុំតោអង្ហៃបេតព្រះមូលិកសាគិនទាំងរិស័យពិចៅស៊ីមសបៃពិចៅស៊ីមរះហេឡោពិវិនិទុខាងចឹងអនត្តាកោសលាគមេកោសលាគមេជិងចង់ដៃរតនៈបាលឹងកែនហៃមិនវិយោជិងកំចាត់ទាំងងជិងរឿងគូទុខាងចឹងអនត្តាសម្មាសម្ពុទ្ធរមោពុទ្ធិយអាទិកម្លាំង6ចន្ទ5គៀម3ពុទ្ធ17ពុទ្ធ19សោមក៣១សោ១០អមគ្រោះនេះក៏ចោក្រោះមុខក៏ចោក្រោះជិមក៏ខែក្រុមហានកលេក៏លេកលេកណាក៏តនសាទុកំណត់លោកសោគឹមរេតាប្រពន្ធសែនរដ្ឋានេះណាប្រពន្ធសែនថារឹតហោដល់ទៅចិនរៀបសេដាសេដាគ្មានពីកណ្ដាលចាស់បូជាទៀតទូភ្ញាប់កម្មនាការផងទាំងឡាយសោយហើយសូមអ្នកស្រែជំងឺទោះជឺកតបងជឺកតជឺទ្រុងសាច់ហតិយទោះជឺជើងដៃសរសៃរោគានោះសូមលានេះកុំប្រគួតទោះជឺផាត់ចូលរមាត់អមូលចង់អស់គួតក៏កំពុងក៏ស្គួតផាត់កាប់ទឹកមុតទោះជឺណាណារោគីឲ្យបាត់ចូលពីទុកកាន់ដោយបានតិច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 អមរមោពុទ្ធិស័កអមរមោធម្មិស័កអមរមោសង្ឃិស័កសាយៈតិចទាំងបលោលោស្វាហើយយៈអមអង្អាញ់ស្រ័យបរមអង្អាញ់ទាំងស្មោះអញ្ចឹងអបបាត់ពីគ្រោះទាំងនោះសណ្ណៈនេះស្រ័យមកស្រ័យអមរមោពុទ្ធិស័កអមរោធម្មិស័កអមរមោសង្ឃិស័កសាយៈតិចទាំងបលោលោស្វាហើយយៈសពិស័យវិជាតៃដងទិពមន្តកតាំងវិយានាសេតិប្រសੰកូរងសេសញ្ចាពេលប្រសੰណាកេតមេសាបុរសាបិទាសាបិបានណងសាបិសោបិទេវេរិតិបរតង្តំបណមហេណជាលតិសតិលពោតជាលតិអេហិលពោតជាលតិអេហិមិមិះរោគោពុទ្ធังអហង្ភុទ្ធังមិមិះគុគោពុទ្ធังអហង្ភុទ្ធังមិមិះគុគោពុទ្ធังអហង្ភុទ្ធังមិមិះគុគោពុទ្ធังអហង្ភុទ្ធังមិមិះណរុមចិត្តណរុមចិត្តណរុមចិត្តមិអឧបប្រមិអឧបព្រេសម្លឹកដោយព្រះនរេពុពេដោយព្រះអតិតមានរទ្ធិដោយព្រះច័ន្ទគ្រូបុយមកកាន់មហាសរណោះសរណោះទាំងទឹកសរណោះទាំងដីសរណោះទាំងនាងកងហ៊ីព្រះទរនីអមសិទ្ធិស្វាហយៈណជាលតិណមេតិណមេតិណមេតិអមេតាអុមេតាគុតិវិនិសន្តិចិនភ្លឹងរលួតចិនដងគុតអលីចិនក្បាលមេពេលលីក្បាលមេធពតគុក្បាលអាអាមកក្រាក្បាលអាសត្រោអុវិនិសពសុនតោអមសិទ្ធិស្វាហអេតិពិសោពិគវិព្រះទឹកចិត្តជាតបតិចុះមុខថ្មីរត់លើករិស័យលោកសុគមរតាប្រពន្ធសេនថារឹកនេះណាអោយបានអរងនឹងសាក់សុនចែងជួយទេទុនគុំខលខ្វាយចំរំយ៉ាងរឹកតិចសាយអោយសុខសប្បាយ
គាត់ជួយឈ្មោះជំនាញជាតិបានពីក្រុមបោះចេញមកក្នុងអំពីអេនត្រីមកជួយសិទ្ធិជួយបិទបាំងរារាំងគប់ទិសទីសត្រូវប៉ុនប៉ងចង់យាយីក្របបាយរត់ទីចាច់ចេះស្ដាប់ប្រកបកប់មិនចំណាំងលះពូលះភាំងលះពូសពីចម្រើនយោសក្តាសង្ហុំសង្ហារិទ្ធិសម្បត្តិសម្បូរហូចូលមកគ្រឹកចូលមកសន្តិគ្រប់ព្រះត្រីសំភារលើបនស័កលើចុះលើថាលើរាស័យចម្រើនទាំងសក់ទូដៃបីប្រការហុំរុងចិន្នាអេតិពិសោពិគវេសិទ្ធិសិទ្ធិអុលូលោស្វាហើយយណបកនេះអានពីមុនគុនទីឌីឡែមណពមពពៀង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 អាប៉ណ្ណេះហើយនោះយើងមិនសូវច្រើនពេកយំតែអង្គុយគៀងចកេះចឹងខ្នងអាសង្កេតមើលឃើញញាតញោមប្រុសស្រីអាមកតាំងពីព្រឹកអាមកតាំងពីព្រឹកមកអីនៅចាំកម្មវិធីបុណ្យអាខ្ញុំសូត្រយូរក៏ញោមគាត់និយាយលោកមកពីណាសូត្រណាច្រើនលេះឯងអង្គុយគៀងចកេះគៀងខ្នងក៏សុំឱកាសនេះអុយអាប្រគល់អុយព្រះអង្គគ្រូច័ន្ទអមនីដោយសេចក្តីគោរពពងពោះកណាអាបបោអុយអើយភ្លឹងភ្លែមនុស្សខ្លួនប្រាណជាប្រកបសេចក្តីនេះមិនមានជំងឺជឺពួយរោគគៀភយាធិអុយនេះមែអុយតាជាភាពដើមការចងងានដើមគំនិតបានសាងរវេទឹកណោះអះតែក៏តទៅស្ដាប់ព្រះគុណលោកអោជគុណក៏បានប្ររពបកណាក៏មុនយើមកដល់ទីនេះគឺថាមិនមែនថាទេមិនក៏ព្រះអង្គឲ្យមានវិធីអីផងអីសូត្រតាមបែបបទឯណាអីចឹងទៅស្ដាប់បានអីក៏ត្រង់នេះគឺថាចង់ឲ្យឃើញពីបៀបប្របត់ក្នុងទីឋានដតៃដែលយើងមិនធ្លាប់បានឃើញធ្លាប់បានឮនោះថាលើលោកនឹងវាអ្នកគ្រប់តបែបគ្រប់តយ៉ាងហ្នឹងវាជាប្រពៃណីជាទំលៀមទម្លាប់តាមនិកុមចំណបត្តិមួយមួយទៅពិធីអស់ហ្នឹងអីយើងក្នុងប្រទេសខ្មែរយើងមាននៅក្នុងខែសៀមរាបអីនៅសល់បាត់តាំងមិនច្រើនអីក៏នៅមានសល់អញ្ចឹងដែរតែដល់តែនៅនឹងស្រុកអីលិចនោះនៅសល់ច្រើនអីសល់បែបហ្នឹងគឺថាមិនមែនជាថៃអីអ្នកធ្វើទេតាមពិតទៅដូចច្រើនខ្មែរប៉ុន្តែខ្មែរដែលជាប់សាច់ជាប់ឈាមបូរជាខ្មែរតាំងពីយូរណាស់មកហើយនោះតែសប្ដថ្ងៃទៅគេសួរតែជនជាតិអីជនជាតិហ្នឹងគាត់ថាថៃឬក៏សញ្ជាតិថៃប៉ុន្តែគាត់ថាដើមកំណើតហ្នឹងគាត់ថាខ្មែរនៅតំបន់ដូចតែកម្ពុជាក្រោមអីចឹងទៅណាកម្ពុជាក្រោមក៏មានទៅនៅទំលៀមទម្លាប់អ្នកស្រុកនំទៅណែខ្មែរលើហ្នឹងក៏តែមានរលៀមលោកបែងនៃបែបនំទៅអញ្ចឹងយើងខ្មែរកដាលនេះក៏តែមើលទៅស្ដាប់ទៅមិនមែនតែឲ្យចូលជាទីពឹងទីប្រណិអីទេមិនមែនតែទេព្រះអង្គធ្វើអញ្ចឹងឲ្យប្រម៉ូតឲ្យគេជឿលើវិធីកិច្ចអស់ហ្នឹងឬក៏យ៉ាងម៉េចតែមិនទេ
គឺថាក្រាន់តឲ្យឃើញលើលោកហ្នឹងមានច្រើនណាស់ច្រើនយ៉ាងណាស់គួរតែយើងសិក្សាស្វែងយល់មើលទៅដំណងប៉ុណ្ណាដំណងប៉ុណ្ណាសំប៉ុណ្ណាសំប៉ុណ្ណាគឺថាចារណាដោយបញ្ញាអញ្ចឹងទៅនឹងថាលើលោកនេះអត់មានអ្វីល្អជាងអ្វីទេគ្មានអ្នកណាមានគុណប្រសើរជាងអ្នកណាអីទេគឺថារបស់ទាំងអស់ក្រំបើពេលដែលគេត្រូវការដូចតែតួយ៉ាងថាទឹកត្រូវការពេលដែលគេត្រូវការទឹកប៉ុន្តែដល់គេមិនត្រូវការទឹកហ្នឹងគឺថាទឹកហ្នឹងគ្មានតម្លៃអីទេមនុស្សយកទៅលាងដៃលាងជើងហ្នឹងទៅណាលាងគោលាងក្បីអីចឹងទៅពេលដែលត្រូវការទឹកប៉ុន្តែពេលល្អទឹកហ្នឹងគឺថាទឹកល្អប៉ុណ្ណាហ្នឹងគឺថាមានតម្លៃណាលុយកាក់ប្រាក់មាសក៏អញ្ចឹងដែរបើកាលណាគេនៅចាយនៅវាយអញ្ចឹងទៅគឺថាមានតម្លៃមនុស្សត្រូវការយកមកប្រមូលទុកប្រមូលអាក់ប៉ុន្តែដល់ទៅពេលគេមិនត្រូវការនោះគឺថាដឹងជាមានតម្លៃអីឥឡូវសាកលើលោកហ្នឹងគេមិនចាយលុយនាំគ្នាទៅចាយអាចគូអាចក្បីមកបំណំគ្នាទៅរឹសអាចគូអាចក្បីហ្នឹងយកមកទុកមិនសមមន្តតាវត្ថុលើលោកនេះឥតមានអ្វីក្រាន់បើជាអ្វីទេមិនមានអ្នកណាក្រាន់បើជាងគ្នានឹងគ្នាអីទេគេថាគឺត្រូវការចាំបាច់នឹងប្រើគេឲ្យតម្លៃមានតម្លៃអញ្ចឹងអញ្ចឹងដូចតែពិធីកិច្ចផ្សេងផ្សេងដូចជាប្រពៃណីដូចជាទំលៀមទម្លាប់អីហ្នឹងគេថាចាំបាច់ទេតែបើតែចាំបាច់មានតម្លៃប៉ុន្តែបើមិនចាំបាច់ទេក៏ថាมันមានតម្លៃអីចឹងដែរប៉ុន្តែយើងត្រូវចេះត្រូវដឹកត្រូវស្គាល់ត្រូវយល់កុំអាលបតិសេធយ៉ាងនេះយ៉ាងនោះអាលថាយ៉ាងនេះយ៉ាងនោះអីចឹងទៅគិតសិនគិតសិនពិនិត្យហេតុផលនៃចៃឲ្យច្បាស់លាស់ឲ្យមុតគុតសំនឹងមនុស្សមានបញ្ញាមានការចេះដឹងមនុស្សចេះដឹងគឺថាមិនថាតាមមើលឃើញទេក៏មិនគិតតាមមើលឃើញដែរប៉ុន្តែពេលដែលឃើញហើយយកទៅតែរិះពិចារណាហើយក៏ស្គាល់ថាហេតុនោះអញ្ចឹងទេណោហេតុនេះយ៉ាងនេះទេណោយ៉ាងដូចទៅប៉ុណ្ណឹងទេចា៎